ត្រូវតែសេនាធិការជួយទីមេត្រីអ្វីដែលជាការរំលឹកបន្ថែមទៀតគឺជាការចូលរួមចំណាយពីបងប្អូនប្រជាពលរដ្ឋរបស់យើងសំណាក់ដែរគណៈដែរ6រដ្ឋបាលកម្ពុជាក៏បានដាក់ចេញនូវវិធានការសំខាន់ក្នុងការអំពាវនាវដល់បងប្អូនប្រជាពលរដ្ឋហើយក៏សូមខកពីបាលក៏បានដាក់នូវវិធានការដើម្បីឲ្យបងប្អូនរបស់យើងគឺថាចូលរួមអនុវត្តនូវវិធានការសំខាន់សំខាន់ដូច្នេះសូមជៀសវាងនៅកន្លែងបីដែលសំខាន់សំខាន់ដោយដែលក្រាហ្វិកក្រុមការងារបានបង្ហាញ
ចំណុចទី2បាទចំណុចទី2នេះគឺថាជាកន្លែងដែលមនុស្សនៅជិតគ្នាបាទជាមនុស្សដែលនៅជិតគ្នាជាពិសេសគឺកន្លែងដែលមនុស្សសន្តានាហើយស្ថិតនៅជិតគ្នាច្រើនដែលជាបង្កនៅហានិភ័យខ្ពស់តែម្ដងក្នុងការឆ្លងនៅវីរុស COVID-19 ដែលឡែកចំពោះករណីទី3វិញប្រិមត្តទូរទស្សន៍ជនទីមត្រីគឺជាកន្លែងដែលបិទជិតបាទទីតាំងនោះគឺថាมันមានខ្យល់ចេញចូលគ្រប់គ្រាន់នោះទេដូច្នេះហើយបើយើងត្រូវតែមានការគិតគូរអំពីចំណុចនេះដែរដល់យើងត្រូវតែមានការពាក់ម៉ាស់ហើយនៅរក្សាគម្លាតគ្នាហើយនឹងត្រូវតែមានខ្យល់ចេញចូលបានច្រើនដើម្បីបង្ការជៀសវាងមិនឲ្យមានជួបនឹងបញ្ហានៃការរីករាលដាលក៏ដូចជាការប៉ះពាល់គ្នាយើងត្រូវដាច់ខាតតែម្ដងកុំឲ្យមានការកើតឡើងជាពិសេសគឺវិធានការ6ចំណុចគឺ3កុំនិង3ការពារនោះ